ការពង្រឹងអាណត្តិទី7នេះក្នុងចំណុចទី1គឺយើងដាក់ពង្រឹងមណ្ឌលសុខភាពជាវិធានគន្លឹះ1នៅក្នុងវិធានគន្លឹះ5ដែលខ្ញុំដាក់ចេញបន្ថែមទៅលើគោលនយោបាយអាទិភាព6ចំណុចដើម្បីយើងពង្រឹងព្រោះដោយខ្ញុំនិយាយចឹងប្រជាពលរដ្ឋនៅភ្នំពេញមិនសូវពិបាកទេគាត់មានជំរើសច្រើនអ្នកនៅទីរួមខេត្តផ្សេងៗគាត់មានជំរើសទាំងឯកជនទាំងរដ្ឋប៉ុន្តែអ្នកនៅឆ្ងាយគឺពឹងទៅលើមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពពេទ្យបង្អែកស្រុកប្រតិបត្តិស្រុកនេះហើយយើងត្រូវពង្រឹងទៅលើកិច្ចការនេះជាពិសេសមូលដ្ឋានពិតណាយើងមិនចាំបាច់ម៉ោងនេះស្មើនេះទៅរុញកង់សែទៅដល់គ្រប់ស្រុកទេសមត្ថភាពជាបាលមហារាជអាចនៅភ្នំពេញថ្ងៃក្រោយអាចដល់តំបន់បាទមិនចាំបាច់វះបេះដូងរហូតទៅដល់មណ្ឌលសុខភាពមួយមួយមានកន្លែងវះបេះដូងទេហើយមិនចាំបាច់ទៅថ្ងៃក្រោយតែត្រូវមានកម្រិតពេទ្យកម្រិតគាត់ថាអាចជួយបឋមកម្រិតណាមួយគ្រោះថ្នាក់ចរាចរណ៍ភ្លាមត្រូវអាចចូលមណ្ឌលសុខភាពហ្នឹងអាចគេថាឲ្យមានលំនឹងភ្លាមដើម្បីមុនបញ្ជូនបន្តមកបាទនេះគឺជាកិច្ចការសំខាន់អញ្ចឹងហើយដែលយើងត្រូវពង្រឹងប៉ុន្តែជំហានទី1នេះគឺបានយកចិត្តទុកដាក់ទៅលើការគិតគូរពីការពង្រាយមន្ត្រីការបកើអ្វីដែលមានស្រាប់ពង្រឹងអ្វីដែលជាគោលការណ៍មានស្រាប់ពីក្រមប្រតិបត្តិហើយអេដាមរំត្រីក៏ដូចជាក្រសួងសុខាភិបាលបានដាក់ទិសដៅតែយើងជំរុញទៅថ្ងៃមុខដើម្បីឲ្យមណ្ឌលសុខភាពទាំងអស់ទៅជាកន្លែង24ម៉ោង360មិនណាមួយអាទិត្យ7ថ្ងៃមួយថ្ងៃ24ម៉ោងជាប់